ជំរាបសួរអតិថិជនទាំងអស់គ្នាខ្ញុំសេពេចជាទីប្រឹក្សាផ្នែកលក់នៅខាងក្រុមហ៊ុន Ford ហើយថ្ងៃនេះផ្ទាល់ខ្ញុំនឹងបង្ហាញតាក់ទងជាមួយនឹង option មួយចំនួនទៅលើ Ford Ranger XLT។ យូនេះបានបំពាក់មកជាមួយនឹងទំហំម៉ាស៊ីន2.0 Bi Turbo កម្លាំងសេះវិញបានរហូតដល់213កម្លាំងរមួល500 Newton ម៉ែត្រ។ មួយទៀតដែលខ្ញុំចាប់អារម្មណ៍ទៅលើ Ford Ranger XLT គឺចង្គៀងចង្គៀងរបស់យើងបានបំពាក់មកជាមួយនឹងចង្គៀង Daytime Running Light ដែលជាប្រភេទចង្គៀងបំភ្លឺនៅពេលថ្ងៃហើយមិនត្រឹមតែប៉ុណ្ណោះគឺយើងបំពាក់មកជាមួយនឹងចង្គៀង LED ក៏ដូចជា fog light នៅខាងក្រោមផងដែរចាបងប្អូនទាំងអស់គ្នាសម្រាប់ Ford Ranger XLT នេះដែរឥឡូវនេះផ្នែកខាងក្រោយងាយស្រួលក្នុងការបើកជាមុនដោយសារយើងមកពាក់មកជាមួយនឹងអឺនេះបងចន្ទះនៅខាងនេះគឺងាយស្រួលក្នុងការបើកហើយអ្វីដែលកាន់តែពិសេសសម្រាប់ឡាននេះគឺដឹកបានរហូតដល់1តោនកន្លះហើយកម្លាំងដែលអូសដោវិញគឺបាន3តោនទៅ3តោនកន្លះអញ្ចឹងសម្រាប់បងប្អូនដែលគាត់ប្រើប្រាស់នៅក្នុងការដឹកគឺត្រូវតែម្ដងជាមួយនឹង Ford Ranger XLT នេះផងដែរសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំចូលមកដល់ផ្នែកខាងក្នុងនៃឡានវិញម្ដងបងប្អូនមានឃើញអត់សម្រាប់ខ្ញុំខ្ពស់1ម៉ែត្រ65ហើយជើងរបស់ខ្ញុំក៏មិនមែនខ្លីដែរប៉ុន្តែយើងចូលមកដល់ខាងក្នុងគឺវាធំទូលាយខ្លាំងមែនទែនសម្រាប់កន្លែងអង្គុយនេះគឺយើងអាចអង្គុយចន្លោះ3ទៅ4នាក់បើសិនជាមិត្តប៉ុនខ្ញុំអីអាចប្រជិះគ្នាបាន5នាក់ហ្នឹងហើយហើយសម្រាប់ម៉ាស៊ីនត្រជាក់នៅខាងក្រោយនេះក៏យើងអាចសេរីបានដែរនេះបងបងគឺវាមានម៉ាស៊ីនត្រជាក់នៅខាងក្រោយហើយអ្វីដែលកាន់តែពិសេសយើងមានតាក់ទងជាមួយនឹងកន្លែងសាកថ្ម12វ៉ុលផងដែរអញ្ចឹងសម្រាប់បងបងដែលគាត់ត្រូវការសាកអីគឺយើងអាចសាកនៅខាងនេះបានអញ្ចឹងអានេះខ្ញុំបង្ហាញតាក់ទងជាមួយនឹងផ្នែកខាងក្នុងប៉ុណ្ណឹងបើសិនជាបងបងដែលគាត់ចង់មកមើលរថយន្តតអាចតំណតំណងទៅលេខទូរស័ព្ទនៅខាងលើ caption បាន។